សម្ដេចមហាបវរធិបតី ហ៊ុន ម៉ាណែត ចុះសួរសុខទុក្ខកងទ័ពជួរមុខឈរជើងការពារទឹកដីទិសព្រះវិហារ នៅរសៀលថ្ងៃទី២៣ ខែមិថុនា ឆ្នាំ២០២៥ នាយឧត្តមសេនីយ៍ សម្ដេចមហាបវរធិបតី ហ៊ុន ម៉ាណែត នាយករដ្ឋមន្ត្រីកម្ពុជា បានអញ្ជើញចុះជួបសួរសុខទុក្ខបងប្អូនកងកម្លាំងប្រដាប់អាវុធជួរមុខដែលកំពុងឈរជើងការពារបូរណភាពទឹកដី នៅតាមបណ្ដោយព្រំដែនកម្ពុជា-ថៃ ក្នុងខេត្តព្រះវិហារ សម្ដេចមហាបវរធិបតី ហ៊ុន ម៉ាណែត បានថ្លែងកោតសរសើរនូវភាពអង់អាចក្លាហានរបស់កងទ័ព ជាមួយការធានាផ្គត់ផ្គង់កុំឲ្យខ្វះខាតលើតម្រូវការរបស់ទ័ព កងទ័ពដែលឈរជើងនៅសមរភូមិអូកងទ័ពដែលឈរជើងនៅសមរភូមិមុខបានបង្ហាញទឹកចិត្តដ៏មោះមុត និងអង់អាចក្លាហានបំផុតក្នុងការនិងអង់អាចក្លាហានបំផុតក្នុងការការពារទឹកដី មិនឲ្យសត្រូវឈ្លានមិនឲ្យសត្រូវឈ្លានពានដាច់ខាត។